ជាហើយយើងពេលយើងជាហើយយើងវាបាត់ជាហើយយើងថាអត់វាខំប៉ះគាត់វាគ្មានប៉ះគាត់ទេអាវាអត់អត់ជាខ្ញុំទៅដល់រហូតដល់ពេលដាច់អើងផងខ្ញុំទៅដល់3ដងវាគាត់តែមិនធូរហើយអឺវិញបើយើងយកឆ្នាំខ្ញុំប្រចាំមួយថ្ងៃ3ដងយកពលានដែរយើងគិតទៅដល់ពេលយើងប្រើហ្នឹងវាមានទេអីមានផឹកអីដល់អញ្ចឹងវាស្រួលខ្លួនដែរហូចទៅវាខ្វល់ហើយទៀតលៀបហូចទៅលៀបហូចទៅយើងដើរទៅណាទៅណាទៅស្រីចិត្តទៅមានបញ្ហាអីដល់អញ្ចឹងវាស្រួលហើយមានបញ្ហាអីទៀតឆ្នាំអស់ហត់លឹកហើយដល់ឆ្នាំគេទៅតែខ្ញុំទៅពីលោកហ្នឹងអូដល់ឆ្នាំពីឆ្នាំខ្ញុំឈឺខ្លះមកខ្ញុំរត់ចេញមកគិតមកដល់ដល់ឆ្នាំក៏ខ្ញុំនៀមក៏ពាក់វានឹងក៏ធ្វើទុកអាឈាមឡើងក៏ឡើងអាខ្លាញ់នោះឈាមក៏ឡើងអត់ទៅអាចុកក្តាប់ជើងនឹងវាកញ្ញាំជើងក៏វាឈឺដែរប៉ុន្តែខ្ញុំឈឺទាំងអស់ណាគឺសំខាន់ក្រោកឡើងគឺអត់មានកម្លាំងតែម្ដងហើយទន់តែទន់ជើងឲ្យចុកខ្លួនហើយសំខាន់គឺហត់តែមកនិយាយក៏ហត់សុំតែនិយាយទៅណាក៏ហត់ដែរសុំតែអ្នកទៅឆ្លត់មកបាត់ហើយអញ្ចឹងមកដល់ហត់ដល់ពេលខ្ញុំបើអាហ្នឹងបន្តិចយកកាលមួយខែរំបស់ខែមួយខែតើអស់មកខ្លង9 4មួយទំងាយបើហើយថ្ងៃហ្នឹងនេះអា4ខ្លងនេះ4បើអត់ហ្នឹងហើយហើយទៅបន្តខែមួយហ្នឹងបើបើអត់បានប្រើទេតែគេបានចាប់ហើយបើហើយបើថាឲ្យសងសៃដាក់2ទៀតទៅមានបញ្ហាទេព្រោះហ្នឹងទៅមិនឲ្យបានវាជាតែខ្លីតែគិតឲ្យលុយកែប៉ុណ្ណឹងវាបានដាក់បញ្ហានេះថាពេទ្យនិយាយទៅប្រកបពាក់ព័ន្ធនេះគមែនបើខ្ញុំជឿតែគមែនអីខូចសុខភាពប៉ះពាល់ទេអានេះវាជាចូលសិនតែយើងធ្លាប់លេបឆ្នាំពេទ្យអស់ជាច្រើនពេទ្យមកហើយហើយវាអត់មកវាអត់មកកាពះវាទៅទៀតដល់ពេលព្រឹកអាស៊ីតទៅឡើងគេនោះក៏ញ៉ាំតែញ៉ាំជឿស្ពឹកតដល់ពេលយើងបើលេបទៅបាត់ទៅបាត់នេះថារឿងអីថាតែមិនទៅចាក់ឆ្នាំនេះហើយតែមិនទៅព្រឹកទៀតប្រើនឹងសិនហើយបើខកទៅវិញមកហកទៅវិញងងទៅគ្មានបញ្ហាគមែនហកទៅណាខ្ញុំជឿថាឆ្នាំដែលដាក់ទៅត្រូវគឺត្រូវបើលេបទៅវាមិនត្រូវវាគាត់ធូរវានៅធូរតែបើសិនយើងលេបទៅហើយគឺវាជាអីមិនដឹងបាទជាហើយវាមានអីបញ្ហាទៅខ្វល់ខ្វាយរឿងជឺក្រៅណាគឺស្លាប់ខ្លួនមិនមួយក្រៅឡើងយ៉ាស់យោយ៉ាស់យោច្រត់គាត់អង្គុយច្រត់ជ្រូងដែរតែឥឡូវវាអត់មានអីសោះអញ្ចឹងវារត់តាំងពី2ខែមកដបដបហើយ2ដបមកគឺត្រូវបាត់តែមួយនោះមកហើយបើខ្ញុំចេះតែថែមថែមអានេះចង់ខានតែប្រហែលដបទៀតតែមានចេះតែថែមនេះស្រួលទេចិត្តអត់អីទេចិត្តតែលៀបខ្ញុំលៀប3ដងតែមួយថ្ងៃ3ដងតែគាត់ទឹកស្អាតជូតរួចបានលៀបដែរមិនមែនចិត្តនេះតាមការណែនាំគាត់គាត់យល់ទីមកខ្ញុំឆាប់យល់តែថាតម្លៃប៉ុណ្ណឹងក៏យើង65ដុល្លារបើសិននេះយើងប្រើឆ្នាំពេទ្យតែមួយផ្លែតខ្ញុំឡើងដល់ជើង100ជើង100យកទៅវាអត់មានធៀបចេះតែពូប្រើទៅពូធូរហើយបើតែ2ដងណាហ្នឹងហើយលៀប2ដងឬក៏មួយខ្លងហ្នឹងប្រើមួយខែក៏បានវាជួយចិញ្ចឹមរាងកាយយើងចឹងបាទអាយរោគដូចថាដូចព្រោះសាខ្ញុំគាត់ប្រើដូចអាសាច់ដែលគាត់មានដុកដុកយើងក្បងមកហ្នឹងវាអាចជ្រុះកាត់ដែរណាជ្រុះកាត់បាច់បាត់តែតែហ្នឹងហ្វឺមីត្រីតែស្លាប់នេះវាដូចជាឆ្នាំទឹកតែបើយើងទៅដូចជាសិលដែរណាលៀបទៅតាំងយូរចោលតែវាអាចគាត់ឈាមដល់គ្រប់ជំងឺដែរវាមិនយ៉ាងណាតែមកខោឲ្យពីមួនពេលដាក់ជើងយើងយកទៅលក្ខៃរុំវាទៅវាជាតែតែខ្ញុំជឿថាវាមានភាពសំដើម្បីវាជួយតែមានជាតិសំជ្រាបវាជាតិជួយអានេះបើយើងនិយាយទៅវាពិភពដល់ដែរណាវាជឿប្រទេសដែរប្រហែលតែប្រទេសយើងណាហើយគេធ្វើក៏វាមានការទុកទឹកពីតែងាយគេដែរមិនមែនចិត្តយកមកប្រើវិញដែរយីរំបានអសរបារាយើងបើតែមានពេលតាមប្រៃតាមតែឆ្នាំតាមតែទឹកឆ្នាំយើងផឹកដែរតែមានការប្រតិភិពេទ្យផឹកមិនក៏យើងផឹកជាដែរយើងគិតប៉ុណ្ណេះយើងគួរតែយល់ដែរអញ្ចឹងវាមិនអាចមានការប្រឆាំងគ្នារឿងឆ្នាំទេតែមិនអត់បញ្ជារៀបបញ្ជាជននឹងបានជាគឺគេជឿណាតែខ្ញុំជ
មកយ៉ាងណាតែជាមានអីខ្វល់ទេវាមិនបែកខូចសុខភាពទេបើមិនខូចខូចបាត់តែជន់អ្នកតែថានោះវាខូចអួយទៅហើយនោះអាយុ40មិនទាន់វាឈឺបាត់តែមុនយើងតែពេលឈឺមុនរៀបមុនអ្នកសុខជាគីមីពេញខ្លួនបើអាស្នាពេញគីមីទៅបងបៃសិនជាគីមីទៅណាបាទបើណាប់ពេលឆាឆោនហើយវាទាំងបាច់គាត់ទិញឆាឲ្យទៅបាច់បាច់ដែរក៏បាននេះគាត់បាច់បាច់ឆោហ្នឹងគាត់បាទនេះឡើងឆាគាត់ជួយគាត់ហើយគាត់ហៅគេមានធ្វើទៅអីនេះអត់មានអីបងខ្ញុំប្រើថ្ងៃទី1ថ្ងៃទី2ទៅស្លាក់ខ្លួនមកហើយតែវាបានថ្ងៃទី3ទី4វាគាត់ទៅដូចថាវាយើងចង់ឲ្យឆ្លោះឲ្យនេះដូចចឹងណាដូចយើងប្រចាំនេះគេទៅទីដូចតែវាយើងរៀបខែទៅបាត់ទេបងអានឹងទីអតិពលឆ្នាំវាដេញឬជ្រាបចឹងខ្ញុំយល់ខ្លួនឯងចឹងដែរដូចស្វ័យយល់ដែរណាតែយល់ថានេះប្រហែលជាអតិពលឆ្នាំវារត់ទៅព្រមឬ7ឆ្នាំឆ្អែតវាអាចដឹងព្រោះអាហារប៉ុនក៏រងមកអាចដឹងថានេះវាប៉ះពាល់ដល់តែនេះដល់ពេលនឹងប្រើយូរយូរវាទៅតន់ខ្លួនតន់ប្រាមកហត់ទៅហក់ហត់ទៅហក់ហ្នឹងគាត់ក៏ពេលវាអត់បាត់ណាវាគ្រាន់តែបាត់សម្រាប់មានរោគប៉ុន្តែដាក់ទីឆាប់ឆ្អល់ឆាប់ព្រើដល់ពេលចាក់ឈប់ទៅយឺរមាត់តាមសម័យបើមានអីបើថាតែឃ្លានបើថាតែចង់ឃ្លានបើនិយាយយឺឃ្លានឃ្លានណាតែផុតពីឆ្នាំមិនតមទេក៏វេកឯងមិនសាក៏វេអោបាសាតែតែកូនចៅពូមានប្រើអីដែរណាចិត្តតូនកូនចៅអ្នកផ្ទះអ្នកអីប្រើគាត់ប្រើដែរក៏ប្រើអានឹងដែរលៀបក៏ធូរហើយបាទគាត់លៀបតិចតិចតិចថើជ្រើនមួយថ្ងៃ3ដងទៅបាទទីគាត់ប្រើ3ដងយ៉ាងស្រួលគាត់ទៅពេលនោះវាស្រួលអត់មានអត់មានធោមានយ៉ាស់ឲ្យយកវាទៅចង់ស្លាប់ធម្មតាដែរណាបាទគាត់ប្រើមិនទៅខ្ញុំទេគាត់ប្រើមិនត្រៃបណ្ដោះខ្លួនឯងគាត់លៀបជូកាមានតិចតិចជ្រើណាបាញ់ហែតិចគូលភូមិឯគេស្រុកអីគេដឹកខាងទីគុំលោកអត់ហ្នឹងសកាត់មកកុកណែហើយក្រុមពូចាំតែពូចាំដែរលោកអត់ទេខ្ញុំទៅសកាត់មកកុកទៅទៀតសកាត់មកកុកអានក្រុមត្រង់ពូចាំឯក្រុមពូចាំណាត្រង់ពូចាំណាក្រុមពូចាំខេត្តពូចាំក្រុមកុកសៀមអានោះសំពូសៀមអត់ខេត្តក្រុមពូចាំក្រុមពូចាំខេត្តពូចាំហ្នឹងឯងពូចាំតែវាជុំប្រវត្តិក្រុមហើយហើយក្រុមពូសៀមទៅខាងដុកដែរតាមខាងខាងពូសៀមហ្នឹងណាបាទមកបាត់អីពូសៀមណាមកពូសៀមណាអាងអីប្រកបហើយពូសៀមយកទៅធ្វើកោកកាផ្លូវនេះបាទណាផ្លូវមកឆែងវត្តហ្នឹងមិនស្រួលមានគេសួរខ្ញុំច្រើនតែមានគឺសួរខ្ញុំច្រើនខ្ញុំឲ្យទៅប្រអប់គេហើយខ្ញុំគាត់លេងទូរស័ព្ទគាត់ឲ្យគេទៀតគាត់ឲ្យ7 4នាក់ដែរគេឈឺនិយាយពីកាយវិការដល់ពេលខ្ញុំទៅគេជួបខ្ញុំទៅគេខ្ញុំនិយាយប្រាប់ពីកាយវិការទៅជាទៅពេលទៅគេជាចង់បានគេគាត់ដេកបើគាត់នៅក្រៅគេគាត់ថាអត់តមានលុយទេគេចាំសំដីបានតិចគេចាប់លុយឯងហ្នឹងឯងបើគាត់ទៅលុយបើធូរតិចអូបាក់10 20ក្លងអត់10 20ក្លងអស់បាត់ហើយណាមនុស្សខ្លះវាអត់ទាន់ប្រសើរតែឃើញតែលៀបលៀបមិនបាត់តែមកលៀបបងបាត់មើលលៀបបាត់អញ្ចឹងតើអ្នកនោះអាចសាកបាត់តែជឿថាបាត់មែនទេតែថាបាត់សាកក៏បាត់ថាបាត់តែខ្ញុំសាកគាត់តែជឿតែខ្ញុំបន្ថយបើបើទៅបើទៅវាបាត់ហើយបើខ្ញុំទៅជួដែរគេដាក់ទៀតទៅតែទី2ដល់2ដល់ថ្ងៃណាទៅនេះដាក់អីមកចែកពីកេះអញ្ចឹងពេលដែលពូជាចឹងពូចង់មានពាក្យអីតាមផ្ញើ
តែខ្ញុំប្រាប់ឯងខាងពលរដ្ឋទាំងអស់ប្រើធ្វើមេស៊ីនទៅវាល្អហើយវាអាចជួយបំបត្តិរោគគៀរបស់យើងហើយមួយទៀតហើយបើសិនជាយើងប្រើហើយគឺយើងមិនខ្វល់នឹងរឿងរោគទាំងគៀរដែលយើងឈឺក្រោមមកទៀតណាមានតែប៉ុណ្ណាអីមានតែចឹងថាប្រើនោះវាស័ក្តិសិទ្ធិមែនមិនមែនជាការកំហុសគឺជាក់ស្ដែងព្រោះវាជាប្រកបមែនណាមិនអញ្ចឹងហើយតម្លៃក្នុងសម្រាប់វាមានតែស្លៃទេព្រោះយើងប្រើតាមតែបរិហោពាន់ប្រើតែកាត់តែអស់ទៅណាបាទ